មានទង្វើល្អ1000ដងណា តែប្រៀបអត់បានស្មើនឹងទង្វើដែលមិនល្អតែម្ដង។ អញ្ចឹងមិនខ្ញុំចង់និយាយថា ពេលខ្លះទង្វើល្អរបស់យើងដែលធ្វើទៅកាន់គេ គឺគេទទួលយកឡើងរាប់ភ្លេចអី តែគេដែលមើលឃើញ តែបែរជាទង្វើអាក្រក់ដែលយើងធ្វើទៅលើគេហ្នឹង ដែលមិនធ្វើដោយផ្ទាល់ផង គឺគ្រាន់តែជាការគិតរបស់គេដោយប្រយោលទេ បែរជាគេស្ដាប់អ្នកដទៃមកគិតថាយើងនេះគឺអាក្រក់ខ្លាំងមែនទែន ទាំងដែលជាក់ស្ដែងយើងអត់ដឹងរឿងអីសោះកំបៀនដែរ។ ហើយពេលខ្លះទៀតណា ការគិតរបស់យើងហើយនិងការគិតរបស់គេគឺខុសគ្នា តែគេវាតម្លៃមកយើងថាយើងអ្នកខុស ហើយអ្នកផ្សេងទៀតគឺជាអ្នកត្រូវ។ និយាយរួមទៅ អ្នកណាដែលសម្ដីផ្អែមជាង អ្នកហ្នឹងឯងអ្នកត្រូវ អ្នកណាដែលសម្ដីត្រង់ទៅត្រង់មកគឺតែងតែខុសជានិច្ច។ ដោយសារអី ពេលខ្លះយើងអត់បានលាក់ចរិតស៊ីនរបស់យើង ឬមួយក៏អត់បានចង់ទាញប្រយោជន៍ពីគេ អញ្ចឹងយើងអត់មានហេតុផលអីត្រូវមកផ្អែមរលួយទេ គ្រាន់តែថាសម្ដីយើងក៏មានក្រោតក្រៀតអីដល់ថ្នាក់ស្ដាប់អត់ចូលដែរ គ្រាន់ថាយើងនិយាយដោយមិនមានប្រើល្បិចកិច្ចកក្នុងនឹង ហើយក៏មិនមានពឹសពុលនៅក្នុងនឹង អញ្ចឹងអ្នកស្ដាប់មកគឺអត់សូវទទួលយកបានទេ។ តែសម្រាប់អ្នកដែលគេនៅខាងក្រៅផ្អែមតែក្នុងស្អុយរលួយ គឺគេស្ដាប់ចូល។ ដូចពាក្យគេនិយាយខុសទេ អ្នកចេះអែបអបណាគឺត្រូវការបានមេស្រឡាញ់ តែសម្រាប់អ្នកធ្វើការងាប់ចោលវិញ គឺនៅពេលដែលអត់ចេះអែបអប គេអត់មើលឃើញតម្លៃ ទោះបីខំធ្វើការច្រើនប៉ុណ្ណាក៏ដោយ ក៏គេអត់ឲ្យតម្លៃដែរ នឹងវាអត់ខុសគ្នា។ អញ្ចឹងខ្ញុំចង់និយាយថា មុននឹងយើងចូលចិត្តទទួលយកពាក្យផ្អែមល្ហែមហ្នឹង ក៏គួរចេះថ្លឹងថ្លែងផង តើពាក្យផ្អែមហ្នឹងវាមានបង្កប់ពឹសពុលអត់ ហើយពាក្យផ្អែមល្ហែមហ្នឹងវាចង់បានប្រយោជន៍អីពីយើងវិញអត់។ តែកម្រដែលនៅសុកសុកគេទៅនិយាយផ្អែមមួយយើង ដោយអត់មានរំពឹងផលតបស្នងអីទៅកាន់ដែលបានពីយើងទៅកាន់គេវិញណា វាកម្រ។ បើសិនជាការរាប់អាននឹងដែលភាពស្មោះត្រង់មែនណា គេប្រកាសជាឃើញមួយថាមួយ ឃើញពីរថាពីរឯង គេអត់ចាំបាច់ឃើញមួយទៅនិយាយ3 ឃើញ3ទៅនិយាយ4ទេ គេអត់ចាំបាច់លើកដៃលើកជើងយើងដើម្បីឲ្យយើងចូលចិត្តគេ ដោយសារតែធម្មតាពាក្យពិតវាមិនព្រោះស្ដាប់ដោយពាក្យមិនពិត ហើយពាក្យបញ្ជោឯង។ អញ្ចឹងអ្នកទាំងអស់គ្នាគួរយល់ហើយ មនុស្សសម័យនេះគឺសម័យលើកដៃលើកជើងគ្នាដើម្បីទាញយកផលប្រយោជន៍។ អ្នកមានណាអត់ខ្វះទេអ្នកចង់រាប់អាន តែអ្នកអត់វិញអត់ខ្វះទេអ្នកដែលចង់ទាត់ចេញ ទោះបីអ្នកនឹងចិត្តល្អបរិសុទ្ធមិនក៏ដោយ ក៏គេអត់មើលឃើញដែរ គេឃើញទ្រព្យសម្បត្តិមុននេះ។ អញ្ចឹងត្រូវគិតមុននឹងសេពកុកមនុស្សណាចូលមកក្នុងជីវិត ហើយបើសិនជាមនុស្សដែល toxic ឬមួយក៏មនុស្សដែលចង់បានតែប្រយោជន៍ពីយើង យើងគួរតែដកខ្លួនចេញឲ្យលឿនតាមដែលអាចធ្វើទៅបាន កុំនៅយូរទៀតនាំតាកុំឲ្យខាត់បងប្រយោជន៍តន់។ ហើយពេលខ្លះយើងគិតគេគឺជាមិត្ត តែគេគិតយើងគឺជាអ្នកដែលរកចំណូលចូលឲ្យគេ មានន័យថាពេលខ្លះយើងស្រឡាញ់គេរាប់អានគេដូចជាមិត្តយើងអញ្ចឹង តែសម្រាប់គេវិញ បើយើងអត់មានប្រយោជន៍ឲ្យគេទេ គេអត់រាប់យើងទេ ហើយបើសិនជាគេរាប់ ក៏រាប់បានត្រឹមមករាប់ធម្មតាធម្មតា ឬមួយបង្កប់នៅភាពពឹសពលនៅពីខាងក្រោយ ឬមួយក៏ការចំណានឈ្នានេះនៅពីខាងក្រោយដែរ។ អញ្ចឹងហើយចឹងមនុស្សឥឡូវគឺពិបាករាប់មែនតើ។ អញ្ចឹងមុននឹងយើងចង់សេពគុកនរណាម្នាក់ គួរតែស្វែងយល់ឲ្យស៊ីជម្រៅសិនមុននឹងរាប់អាន ព្រោះអីកុំខ្លាចថាគ្មានមនុស្សរាប់ តែគួរតែខ្លាចរាប់ហើយនាំទុកនាំផលពិបាកដល់យើងទៅថ្ងៃក្រោយវិញ ទើបវាត្រឹមត្រូវ។ សុខចិត្តនៅម្នាក់ឯង ក៏កុំមានគ្នាដែលចាំចាក់យើងពីក្រោយខ្នង វាអត់មានអីដែលរីកចម្រើនដល់យើង វាមានតែនាំផលវិនិច្ឆ័យអន្តរាយដល់យើង។ អញ្ចឹងមុនសាប់គុកនរណាម្នាក់ គិតឲ្យបានច្បាស់លាស់។ នេះគ្រាន់តែជាការដាស់តឿន ហើយក៏ជាការចែករំលែកដែរ ដោយសារបទពិសោធន៍ជីវិតខ្ញុំអាចនិយាយបានថា ខ្ញុំធ្លាប់ជួបមនុស្សដែលលួចចាក់ខ្ញុំពីក្រោយខ្នងហ្នឹងច្រើនហើយ។ អញ្ចឹងខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នា មុននឹងសាប់គុកនរណាម្នាក់ គឺស្វែងយល់ឲ្យបានច្បាស់ជាមុនសិន កុំឃើញគេសម្ដីផ្អែម កុំឃើញគេល្អជាមួយយើង ឃើញតែទង្វើល្អ ដល់ពេលខាងក្រោយខ្នងវិញ ពេលខ្លះគេយករឿងយើងទៅដើរនិយាយពេញហ្នឹងក៏ថាបានដែរ។ អញ្ចឹងខ្ញុំចង់និយាយថា ធំធំអស់ហើយ មុនធ្វើអីគិតឲ្យច្បាស់។ OK អរគុណ។